ថ្ងៃហ្នឹងប្តីខ្ញុំគាត់មកប្រាប់ខ្ញុំថាគាត់ចង់ញ៉ាំសាច់ជ្រូកខ្វៃខ្ញុំប្រាប់គាត់ថាធ្វើសាច់ជ្រូកខ្វៃអត់បានទេដោយសារអីចង្ក្រានដែលយើងយកទៅខ្វៃសាច់ហ្នឹងវាខូចហើយតែបដូរទៅធ្វើបីជាន់បំពងទេញ៉ាំអត់គាត់ថាមិនក៏បានដែរឲ្យតែខ្ញុំធ្វើសាច់ជ្រូកបីជាន់បំពងក៏បានខ្វៃក៏បានឲ្យតែខ្ញុំធ្វើបានញ៉ាំតែរាល់ពេលដែលខ្ញុំលាងសាច់ជ្រូកអញ្ចឹងខ្ញុំចូលចិត្តប្រើម្សៅមីហើយអំបិលបន្តិចទៅខ្ញុំច្បាច់ច្បាច់សាច់ហ្នឹងបន្តិចរួចយើងបើសាច់ជ្រូកនឹងមានស្បែកអញ្ចឹងខ្ញុំក៏យកក្បិតកកស្បែកវាបន្តិចទៅរួចទៅខ្ញុំយកវាទៅលាងទឹកអាសាច់ហ្នឹងខ្ញុំលាងបែបហ្នឹងទៅវាស្អាតបានល្អពេលដែលយើងយកទៅចម្អិនវាអត់មានក្លិនសាសាច់ទេហ្នឹងខ្ញុំលាងស្អាតរួចរាល់អស់ហើយខ្ញុំក៏យកវាទៅស្រុះម្សាទៀតស្រុះវាដាក់ស្រាចិនបន្តិចទៅរួចហើយខ្ញុំក៏បានលាងវាម្សាទៀតលាងវាស្អាតរួចរាល់ហើយខ្ញុំទុកឲ្យវាស្រស់ទឹកបន្តិចទៅរួចទើបខ្ញុំហ្នឹងមកដាក់ឆ្នាំងដាក់ប្រេងចូលរៀងបើកភ្លើងឲ្យក្តៅទៅខ្ញុំក៏ដាក់ម្សៅឆាបន្តិចដើម្បីកុំឲ្យវាខ្ទាតខ្លាញ់ណារួចហើយសាច់ជ្រូកហ្នឹងខ្ញុំយកវាមកប្រឡាក់ជាមួយនឹងម្សៅបំពងខ្ញុំអត់មានដាក់ទឹកអីទេខ្ញុំគ្រាន់តែប្រឡាក់ប្រឡាក់អញ្ចឹងទៅរួចទើបខ្ញុំនឹងដាក់ចូលវាទៅបំពងតែម្ដងបំពងសាច់ហ្នឹងទៅតែឆ្អិនបានពាក់កណ្ដាលទេខ្ញុំយកវាមកកាត់ពងតែកាត់ហ្នឹងប្តីខ្ញុំក៏ដើរមកផ្ទះបាយគាត់យកមកភ្លក់មិនមែនភ្លក់មកដុំពីរដុំទេចាគឺថាប្តីខ្ញុំឲ្យតែថាបានភ្លក់ហើយគ្មានដកដៃទេគឺថាញ៉ាំយកមកឆ្អែតតែម្ដងប្តីខ្ញុំគាត់ចូលចិត្តណាស់ឲ្យតែថារបស់បំពងមិនថាសាច់មាន់សាច់ជ្រូកអីទេឲ្យតែថារបស់បំពងគាត់ចូលចិត្តណាស់ចាខ្ញុំបំពងសាច់នឹងឆ្អិនរួចរាល់អស់ហើយក៏ហាន់រួចរាល់អស់រៀបចំរួចរាល់អស់បងថ្លៃខ្ញុំក៏ទេមករកខ្ញុំគាត់ប្រាប់ខ្ញុំថាគាត់ជូនកូនខ្ញុំមកដល់ផ្ទះហើយឲ្យខ្ញុំទៅទទួលកូននៅខាងក្រោមចុះទៅទទួលកូនខ្ញុំឲ្យក្មួយប្រុសខ្ញុំនេះគាត់ទាមកលេងផ្ទះខ្ញុំអញ្ចឹងក៏ខ្ញុំតាំងអញ្ចឹងមកលេងមកម៉ាក់គាត់ក៏ថាអញ្ចឹងមកលេងសិនទៅចាំតិចចាំគាត់មកទទួលទៅផ្ទះវិញក្មួយប្រុសខ្ញុំក៏ដើរមកប្រាប់ខ្ញុំថាគីម៉ាគីមឯងមានដាំបាយច្រើនអត់ខ្ញុំចង់ញ៉ាំបាយនៅផ្ទះគីមឯងដែរការពិតទៅគោលបំណងគាត់នឹងចង់ញ៉ាំបាយផ្ទះខ្ញុំទេមានតើដាំច្រើនចង់ញ៉ាំបាយនឹងមែនគាត់ថាបាទចង់ញ៉ាំបាយនៅនឹងអញ្ចឹងក៏ខ្ញុំរៀបចំដូបាយគាត់ញ៉ាំជាមួយគ្នាតែម្ដងទៅថ្ងៃនេះខ្ញុំបំពង3ជាន់ហើយមានស្ងោរម្រះទៀតផង។